ខ្ញុំមកពីជាពលរដ្ឋទទួលស្គាល់ហើយខ្ញុំមានពេលខ្ញុំបានឆ្នោតទៅអាជីវកម្មរបស់ខ្ញុំហើយខ្ញុំមានការឡាចលអីធ្វើឲ្យខ្ញុំខានធ្វើការមួយថ្ងៃមានទៀនមានបានធ្វើអីធ្វើអីផងតែមកអូនធ្វើបាតកម្មទៅអ្នកដែលខាតបងគឺជាជនកូនចៅអីហ្នឹងទាំងអស់គ្នាហ្នឹងមានបានគ្រប់ជុំគ្នាធ្វើការអីទៅ